ខ្ញុំសូមជម្រាបថាអ្នកដឹកនាំកំពូលមិនមែនជាជំនាញទេមានពេលខ្លះមិនមែនបានន័យថាយើងចេះទាំងអស់ទេគេសាងអានុភាពឲ្យអ្នកដឹកនាំធ្វើម៉េចឲ្យអ្នកដឹកនាំយើងនឹងឡើងថ្លៃមានតម្លៃខ្លួនបាទមានតម្លៃខ្លួនគឺត្រូវអប់រំណែនាំរហូតឲ្យគាត់បានទាំងចំណេះជំនាញឲ្យគាត់យល់ពីវិធីគ្រប់គ្រងមនុស្សចេះដោះស្រាយមនុស្សណាយល់ខុសយល់ត្រូវយល់ផែនការយល់អីសោះបែបសពយ៉ាងហ្នឹងណាឲ្យគាត់ចេះច្រើនទៅអំណាចបាត់ហើយខ្ញុំសូមជម្រាបថាអ្នកដឹកនាំកំពូលមិនមែនជាជំនាញទេមានពេលខ្លះមិនមែនបានន័យថាយើងចេះទាំងអស់ទេនេះខ្ញុំប្រាប់វិធីការងារខ្លះតិចច្រឡំថាការងារទាំងអស់មេធំជាងគេនឹងចេះអស់ចាអត់មែននេះចាំតិចទៀតខ្ញុំនិយាយពីផែនការចាំខ្ញុំបញ្ចូលអាហ្នឹងក៏ត្រាមួយចាំខ្ញុំនិយាយពីផែនការព្រោះចំណុចឲ្យខ្ញុំនិយាយនឹងពីរនៅក្នុងនោះវិន័យស្ដាប់ធ្នាប់ហើយនឹងផែនការបាទមិនមែនចេះទាំងអស់ទេដូច្នេះខ្ញុំនឹងប្រាប់យើងពីវិធីគ្រប់គ្រងការងារតាមរយៈតួនាទីអីណាបាទអញ្ចឹងគេសាងអានុភាពគឺសាងចំណេះជំនាញឥទ្ធិពលបើយើងនិយាយជាភាសាសាសនាគេថាបារមីសាងបារមីឲ្យអ្នកដឹកនាំមានតម្លៃហើយអ្នកដឹកនាំរាល់ថ្ងៃមានពេលខ្លះគាត់នឹកឃើញសាងអាហ្នឹងឯណាគាត់ចង់តែខ្លាំងលើសគេអត់មានបារមីអាហ្នឹងឯងតែគេស្អប់គេសាងបារមីគ្មានអីក្រៅពីចំណេះជំនាញនឹងសីលធម៌ព្រំវិហារធម៌អឺខ្ញុំនិយាយសង្ខេបមួយទៀតឲ្យយើងយល់ឲ្យផ្សារភ្ជាប់ទៅនឹងជំនឿហ្មងអ្នកដឹកនាំបើថាមិនចេះអីទេមិនមែនតាំងខ្លួនជាម៉ែឪគេទេក៏ប៉ុន្តែធ្វើឲ្យបុគ្គលិកក្រុមបង្កប់មើលមកដូចម៉ែឪគេជាទេវតារបស់គេជាព្រំរបស់គេច្បាស់លាស់គូចំណុចសំខាន់ដែលត្រូវកត់ទុកឲ្យប្រតិបត្តិនោះសម្រាប់មេរៀនរៀនធ្វើហើយយើងអត់បានគិតអីទាំងអស់យកអំណាចទៅបង្កប់បញ្ជាបុគ្គលិកខាងក្រមស្អប់ឲ្យពេញហើយចាប់ឲ្យដឹកនាំស្អីតែក៏រួចទេណាអាដឹកឲ្យនឹងនាំដឹកបានឯនៅពីមុខអូសកាលណាអូសឲ្យគេដើរតាមនាំគេទៅកាន់គោលដៅអុចបើយើងដឹកគេឲ្យគេមិនដើរតាមគេឲ្យយើងដឹកនាំយើងនេះអូសនាំវាធ្ងន់បែបណាឃើញទេដល់អូសវាមិនមកលោតធាក់លោតធាក់ដេញចោលមិញច្បាស់ទេរៀបចំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ Marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144